ត្ររំង7ព្រឹកថ្ងៃសៅរ៍ទី5ខែកញ្ញាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់26លាន77,2495អ្នកក្នុងនោះអ្នកស្លាប់មានចំនួន87,08071អ្នកនិងជាសះស្បើយចំនួន18លាន88,022អ្នកយោងតាមតំណែងពិកេះហតំពរអន្តរជាតិវូអមេធើបានបង្ហាញថាការរេដានៃជំងឺ Covid-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមាន ចំណំនួនច្រានសាររដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារតែជំងឺកូវីដ19ច្រើនជាងគេសាររដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ19ចំនួន6,385,661អ្នកស្លាប់ចំនួន19,2032អ្នកនិងជាសះស្ប័យចំនួន3,633,392អ្នក dollar ប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ19គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងជំងឺកូវីដ19ចំនួន4,911,800 មានអ្នកស្លាប់ចំនួន125584នាក់និងជាសះស្បើយចំនួន3275243នាក់ប្រទេសឈានចូលចំណាត់ថ្នាក់ទី3គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺកូវីដ19ចំនួន32239នាក់ស្លាប់ចំនួន69635នាក់និងជាសះស្បើយចំនួន3104512នាក់